រឿងសัตว์មីភ្លីនេះមួយបើសិនហើយចង់ហូបទេតែយើងលះដៃលះជើងបន្តិចព្រោះវាមកត្រឹមតែ10នាទីឯទីតូវិញកតិកទីអស់ហើយយាយរុំតូដកខ្លួនតូអស់ទុកតែស្លាប់នោះសល់ពេញផ្ទះហើយជាពិសេសអ្នកនោះតាមស្រុកស្រែចង្ការណប្រកាសជាដឹងហើយយាយរុំតូឲ្យតែភ្លៀងមកមកមីធំអីយប់លើងោយុទនៈអស់ប្រប្រេកប្រព្រឹកនោះតាមភ្លើងនោះតាមអីជាពិសេសភ្លើងច្បាស់ច្បាស់ភ្លើងភ្លឺភ្លឺណាគេថាមកលញ៉ែញ៉ែដូចស្អីម៉ែបងប្អូនហើយរសជាតិរបស់វាហូបតូលីងដាក់អំបិលបន្តិចដាក់ប៊ីចេងបន្តិចលីងខ្ទិះមហាសែនខ្ទិះហើយយាយរុំតូខ្ទិះមិនអាចបរិយាយបានប្រឡាក់បាយដាក់បុកអំបិលដាក់អីទៀតពុកម៉ែបងប្អូនដែលធ្លាប់ហូបកំភ្លេចកមិននឹងក្រមផងមកនិយាយពីរឿងភូមិខ្ញុំណាខ្ញុំហូបតាំងពីទួយគ្រូឆ្មានេះយាយរុំតូហូបតាំងពីកាលជំនាន់មានចង្កេងណាគួយចាប់ម្ដងមួយម្ដងមួយផ្សេផ្សំបាន10ក្បាលអីម្ភៃក្បាលអីនឹងតែលីងហូបហើយព្រោះកាលនោះកថារៀងចង្អាញ់ដែរបងប្អូននោះទួយទួយចែងគ្នាក៏ឃើញមេភ្លេងច្រើនយ៉ាងណាភ្លេងពីថ្ងៃដាក់មោរាវរាវក៏យប់លងូលខាប់កណ្ដឹះដូចទឹកគ្រឿងបងប្អូនតែខ្ញុំនោះលើភ្នំដាច់ពីគេចុះហើយមិនសូវជាមានភ្លើងមានអីប្រមាណទេសន្រោមកតែផ្ទះខ្ញុំនេះចុះគេនេះចាប់យោចាប់យោគេថាខ្វាកយោតាមានទេបងប្អូនក្រៅយើងឈោឈូលពេលអញ្ចេះណាក៏វាមកចូលមកខ្លួនឯងមិនបាច់ចាប់តែបណ្ដោយណាហើយនេះប៉ះណាក៏យើងដាក់ឆ្លោះលើជើងចឹងវាចាប់ដើមវាមករោភ្លើងភ្លើងទូរស័ព្ទក៏វាមករោដែរចែងងាយស្រួលចាប់មិនបាច់ជាចាំបាច់តែក៏វាក៏វត់ហោះចុះហោះឡើងហើយសំបីតែម្ដាយឪពុកខ្ញុំក៏គិតមកជួយចាប់ដែរដោយសារតែចាប់បែបលឿនលឿនចុះបងប្អូនតែមានគ្នាជួយចាប់ទេក៏មិនចាំមិនសូវជាបានច្រើនប្រហែលទេបើថាបានគ្នាច្រើនមកប្រៅគេថាយកទៅណាអស់ដោយសារតែមេភ្លេងដូចតែខ្ញុំនិយាយពីក្បាលវីដេអូនែឯងទេតែប្រញាប់ដៃប្រញាប់ជើងលះហាស់ដៃលះហាស់ជើងបើមិនចាស់ទេទៅវិញអស់នោះសតតែស្លាប់បន្សល់ទុកឲ្យយើងព្រោះស្លាប់ក៏ហូបមិនកើតដែរមានតែខ្លួនវាទេហូបកើតហើយនេះបន្តពីយើងចាប់ចោះចាប់ឡើងក៏បានសំណំក្រិនដែរបងប្អូនមូលដាក់ចាន់ដែកទូចទូព្រោះអាចាន់ដែកធំនេះលើកទូទាស់វិញមិនរួចហើយគេថាប្រមូលចុះប្រមូលឡើងបានជាចាប់អារម្មណ៍ក្រមចាន់ដែកទេលោកប្រែកពើព្រឹកណែបងប្អូនអើយវាដកស្លាប់អស់ក៏វានឹមគ្នាមនុស្សលកណ្ដាញ់ញ៉ែញ៉ែគេថាមើលមកស្ដៀងមកផ្លេតក៏ដូចតង្កោនេះក៏ពិតមើលទូក៏មានភ្លេងសោះតែពេលដែលវាដកស្លាប់ចេះវាចង់ខ្លាយទៅជាកណ្ដីវិញបងប្អូនមានខ្លាយជាកណ្ដីទេកណ្ដីតែបណ្ដោយនេះគេថាអូអានេះវាស៊ីឈើស៊ីអីផ្ដាំម៉ែផ្ដាំអូអើយគេថាដាក់លកតិចទីនេះអូតាស៊ីតាណាតណីហើយនេះសារ៉ាប់ថាយើងចាប់មិញមិនអស់ចិត្តទេដោយសារតែមកដល់កលែងកតោមក៏ឃើញទៀតសម្បូរយ៉ាងណានំកតោមនេះណាលខាប់មើលទូក៏ជ្រងឈឺមើលទូក៏គូតវាដតលើងលើសុតបងប្អូននេះស្លាប់ច្រឡំគេថាជ្រងលឈឺចាប់តែមកផ្លេតទេដល់ព្រឹកបាត់ដោយសារតែព្រឹកឡើងក៏យើងមានតែបញ្ញប់បញ្ញាប់យកមកដាក់ហាលហើយបងប្អូនព្រោះយើងអត់លីងទាំងស្លាប់ទេបើសិនណាយើងងាយស្រួលហូបតួឲ្យចង់ឲ្យចង្អាញ់កំៃស្កាតកំៃអីខ្លាំងយើងដាក់ហាលឲ្យវាហើស្លាប់ហើអីអស់យើងយកទៅលីងសល់តែមេសុតអូអានោះហូបតួខ្ទិះមហាសែនខ្ទិះហើយយើងរំទៅមានតែពុកម៉ែអំបងប្អូនដែលធ្លាប់ហូបទេមិនដឹងតែរសជាតិវាយ៉ាងណាតែរបស់នេះក៏វាកន្រម្យ៉ាងដែរបងប្អូនទេតាំងថ្ងៃណាភ្លៀងខ្លាំងទេតាំងថ្ងៃណាដាក់មូលរាវរាវពីថ្ងៃនោះមិនវាចាប់ដើមចេញយប់លើងទេតែចាប់ទឿនទៀតបើថាចាប់មិនទឿនទៅវិញអស់នោះសល់តែស្លាប់នេះហើយបន្ទាប់ពីយើងដាក់ហាលដាក់អីក៏មើលទូវារៀងថាស្ងួតល្អដែរបងប្អូនអើយក្រៅយើងអំក៏ទូប្រោប្រោអានេះយើងអាចយកទូលីងបានហើយបើសិនណាជាយើងមិនអំវាមិនអីវាទេយើងលីងទាំងស្លាប់ទាំងអីដូចតែខ្ញុំញ៉ៃដែរហូបទូស្កាតគ្មានហូបកើតទេក៏ដាក់ទូស្អល់ក៏កណ្ដាស់ក្អកកណ្ដាស់ក្អកនេះនៅពេលតែយើងអំអញ្ចឹងក៏ទូប្រោប្រោថាហោះទូអស់ហើយបើថារឿងអំគឺខ្ញុំមិនសូវជាជំនាញដែររឿងអំហើយនេះក៏មិនជាបញ្ហាទេសំខាន់អំទៀត
តែអស់ស្លាប់នេះដើម្បីតែលីងទូក៏ជាតិ10បជាតិខ្ទិះឈ្ងុយក៏អូបទ្រុបហើយនេះយើងលាតឲ្យពុកម៉ែអំពូបានទស្សនាបន្តិចទូខុសគ្នារវាងថាយើងដាក់លីងទាំងស្លាប់ហើយនឹងយើងអំឲ្យហើយបានយើងយកទៅលីងរសជាតិរបស់វាម្យ៉ាងម្នាក់អីចំអំពូនយើងរំទោះអានេះចង្ងាញ់ជាងដាច់ហើយដោយសារតែហូបទូវាអត់មានស្កាតអត់មានអីទេបន្ទាប់ពីយើងរៀបចំគ្រឿងគ្រូឲ្យអស់ហើយការលីងមីភ្លេងនេះគឺជាមុខម្ហូបដែលលឿនបំផុតនិយាយរំទោះលឿនចាមិនទេបើថាមិនទូវាលឿនហើយការសំគ្រឿងក៏មានតាមអំបិលប៊ីចេងបន្តិចបន្ថែមទឹកជាយើងក៏យើងអាចយកទៅលីងបានដែរបងប្អូនគ្មានចំណាយមករួយលុយខ្មែរអីទេមុខម្ហូបមួយមុខនេះនេះដាំតាបាយដាំតាអីប្រឡាក់បាយអកប្រឡាក់បាយអកហូបបាយដាក់លនែនពោះកណ្ដឹសនេះឆ្អែតពោះលកានេះមានភ្លេងឯយើងដាក់លីងឲ្យវាស្រួយមកសន្ទុះសិនបាយតិនដាក់ទឹកដែលយើងបានលាយជាមួយអំបិលជាមួយប៊ីចេងទេបងប្អូនយើងត្រឡប់ចុះត្រឡប់ឡើងឲ្យបច្ចៈប្រាប់បន្តិចយើងដាក់ភ្លើងអែអែមិនចាំដាក់ខ្លាំងទេមិនសិនអាចដាក់ខ្លាំងដឹងតែខ្លោចខ្មុកហើយដោយសារតែមេភ្លេងរបស់យើងវាស្រាលហើយណាមួយក៏យើងហាលស្ងួតរឿងប៉ុន្តែដល់ពេលតែយើងលីងតិចតិចទៅវាមានអាជាតិខ្លាញ់ចាញ់ពីមេភ្លេងតិចតិចចែក៏វាមិនមានជាខ្លោចលឿនទេសំខាន់គឺយើងដាក់ភ្លើងអែអែត្រឡប់ចុះត្រឡប់ឡើងទីតែស្រួយខ្ញោកអនុបានហូបទូខ្ទិះមហាសែនខ្ទិះឲ្យបងប្អូនសិនណាជាយើងដាក់ភ្លើងខ្លាំងពេកមានជាខ្ទិះអីទេខ្លោចខ្មុកវិញលេងចង្អាញ់ហើយបើថាដាក់អំបិលច្រើនពេកអនុប្រៃក្លែមដូចគ្នាគឺយើងដាក់អំបិលតាមល្មមមកហើយនេះរួយជាមួយបាយជាមួយអីក៏ដល់វាមកភ្លក់ពួកម៉ែបងប្អូនបានទស្សនាណែព្រមមុខម្ហូបមួយមុខនេះគឺថាមុខម្ហូបប្រចាំតកូលខ្ញុំដែរចូលចិត្តណាស់តាមទូចណែបងប្អូនអរគ្នានេះមានភ្លេងមកយើងលីងហើយគេថាតនងយ៉ាងដាក់ជាមួយបាយចេះមកមូដុំដុំតិចតិចអានេះបើយើងចង់ប្រឡាក់អីក៏បានដែរតែនេះយើងហូបចេះដាក់ជាមួយបុកអំបិលខ្ញុំតែហូបម្ដាយវាអីមែនបងប្អូនប្រឡាក់ទីជាតិយ៉ាងណាថាមិនត្រូវដាក់បុំបិលនេះខាងញ៉ាំរំទូរួចរបស់វាវាខ្ទិះវាជាតិវាត្រូវជាមួយបាយក្តៅក្តៅអញ្ចឹងផងហើយប្រឡាក់មុខអំបិលតិចតិចអូម៉ាអស់អូនហើយស្រាប់ពុកម៉ែអំប្អូនណាខ្លះទៅធ្លាប់ហូបខ្ញុំភ្លេចខមមិនក្រុមផងអូចិត្តយ៉ាងហត់តេកកើតដែរនេះដល់ឋានប្រអិនអ
ញ៉ាំរំទូចង្អាញ់ណាស់មិនអាចបោះយាយបានបងប្អូនរសជាតិកំររកបានតែតាមេភ្លេងនេះក៏មិនសូវជាមានហូបអីប៉ុន្មានដែរនៅតាមស្រុកគេស្រុកអែងអញ្ចឹងណាបើថានៅស្រុកខ្ញុំតាំងពីខ្ញុំប្រពន្ធឯងហូបតកូនតចៅនងយ៉ាងមកមកតាំងកយអាប្រហែលមុខនេះម៉ែបងប្អូនអើយគ្មានចំណាយលុយគ្មានចំណាយអីនេះចាប់ហ្វ្រីហើយចាប់ទិនចាប់មិនទិន10នាទីទូកតិចចុះវីដេអូយើងថ្ងៃនេះមានតែប៉ុណ្ណេះទេអរគុណពុកម៉ែបងប្អូនទស្សនាតាំងដើមរហូតចប់ជម្រាបលាបាយបាយ